bây giờ từ tu sửa chú mê nên đâm năng lõ rô bò bây là nâng lực phiêu phong đài. Bà Thái Lan anh đi dây bàn thả, cú sửa đã cùi chạp rõm rô viên bây là Ranee nâng lực phiêu. Sokulawat đài chơi cú sửa mở cú, đài này còn trô cực nì, cộng bông tùm tùm rung chăm đâm năng lõ chạp chạp gọi bị khuyến. Tùm mê tân ông chơi chăn chăm rô bò phô kê, căn tài sở rộng một khăn láng, vì mùi thang ngay tâm mùi thang ngay phong đài. ជាស្រ័យមួយរយៈតារាសម្ដែងដែលមានប្រជាប្រិយភាពមួយគូនេះហាក់ដូចជាបានបង្ហាញមុខជាមួយនឹងគ្នានៅលើបណ្ដាញសង្គមជាញឹកញាប់ណាស់ដោយថ្មីៗនេះនៅថ្ងៃទិវាបុណ្យអ្នកម្ដាយតារាស្រីបេឡាក៏បានបង្ហោះរូបភាពជាច្រើនសន្លឹកនៅក្នុងឱកាសជួបជុំគ្រួសារមានមកនឹងសាច់ញាតិផ្សេងៗយ៉ាងអ៊ូអរដែលមើលទៅបរិយាកាសពិតជាសប្បាយរីករាយមែនទែន អបិលគួយចាប់ប្រំទឹកនោះគេក៏បានឃើញវត្តមានរបស់កំឡោះសុខាហ្វីលលេចមុខនៅទីនោះផងដែរដែលលោកបានជប់ជុំជាមួយនឹងគ្រួសាររបស់គូស្នេហ៍ដោយស្នាមញញឹមយ៉ាងកក់ក្តៅតែម្ដងហើយនេះក៏មិនអាចបង្ហាញថាទំនាក់ទំនងរបស់តារាទាំងពីររូបនេះកាន់តែចុះសម្រុងនឹងគ្នាខ្លាំងឡើងជាមួយគ្នានេះដែរនៅពេលដែរហ្វេនៗបានឃើញរូបភាពទាំងនោះពិតជាធ្វើឲ្យហ្វេនកាន់តែសប្បាយចិត្តយ៉ាងខ្លាំង នៅពេលដែលបេឡាកាន់តែហ៊ានបង្ហាញមុខវាលនៅក្នុងកម្មវិធីជាមួយនឹងគ្រូសាស្ត្របែបនេះហើយគេក៏សង្កេតថាគូស្នេហ៍ដ៏ស័ក្តិសមមួយគូនេះនឹងមានដំណឹងល្អនឹងឆាប់ចូលរោងការចាប់ឆាប់ផងដែរព្រោះពួកគេតាក់ទងគ្នាមកជាច្រើនឆ្នាំណាស់មកហើយគួរតែណាស់ហើយគិតដល់រឿងនេះបាទជួយឲ្យហ្វេនៗរងចាំទៀតទៅ បានគេជាកំឡោះសុខាគឺលោកហ្វីលគឺជាតារាសម្ដែងដ៏ស្អាតរបស់បេឡាបាទជាពិសេសគឺនៅថ្ងៃទិវាបុណ្យអ្នកម្ដាយបាទបេឡាក៏បានបង្ហោះរូបភាពជាច្រើនសន្លឹកបាទរួមទាំងសងសាររបស់កញ្ញាផងដែរបាទនេះគឺជាគ្រួសារទាំងអស់របស់បេឡាហើយនៅក្នុងក៏មានលោកហ្វីលក៏បានមកចូលរួមបាទញ៉ាំជាមួយនឹងគ្នាផងដែរ ដែលធ្វើឲ្យទស្សនិកជនច្រើនក៏ដូចជាហ្វេនៗពិតជាចាប់រំនិងចូលរួមអបអរសាទរនិងចង់ឲ្យអ្នកទាំងពីរនឹងឆាប់មានដំណឹងល្អនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរបាទតើតួងជាមួយនឹងព័ត៌មានលោកហ្វីលនិងបេឡាខ្ញុំសូមបញ្ចប់រំនេះឈានីនឹងកូនស្រីនៅក្នុងរូបថតមួយសិលឹកដែលពិតជាគួរឲ្យស្រឡាញ់បាទចុះដល់ណាតារូបថតនោះមានអត្ថន័យយ៉ាងណាយើងបន្តទស្សនាជាមួយនឹងព័ត៌មានថៃឡែន ចាប់តាំងពីចាប់ដៃគ្នាជាប្តីប្រពន្ធជាមួយនឹងស្វាមីថ្មីជីវិតរបស់តារាសម្ដែងស្រីឈិនីកាន់តែមានសេចក្តីសុខនិងមានសុភមង្គលស្នេហ៍វិញ្ញាណសាជាថ្មីម្ដងទៀតពិសេសថែមទៅមានកូនស្រីតូចមុខមាត់គួរឲ្យខ្នាញ់ដែលជួយឲ្យទំនាក់ទំនងប្តីប្រពន្ធកាន់តែមានភាពផ្អែមល្ហែមទ្វេដងថ្មីថ្មីនេះនៅក្នុងថ្ងៃបុណ្យម្ដាយដែលជាឆ្នាំដំបូងសម្រាប់តារាស្រីរូបនេះ នៅក្នុងការคลายខ្លួនទៅជាអ្នកម្ដាយម្នាក់ក៏បានបង្ហោះរូបភាពដ៏ស្រស់ស្អាតជាមួយនឹងកូនស្រីរបស់ខ្លួនដែលមើលទៅពិតជាគួរឲ្យស្រឡាញ់ជាទីបំផុតបាទទោះបីជានៅក្នុងនោះម្ដាយកូនទាំងពីរមានការរៀបចំខ្លួនបែបសាមញ្ញក៏ដោយលោកពេញទៅទៀតនោះជាមួយនឹងរូបភាពដែលគួរឲ្យស្រឡាញ់មួយសន្លឹកនេះឈ្នីក៏បានបង្ហាញសារដ៏មានអត្ថន័យដែលបានរៀបរាប់ថាដំណើរឆ្ពោះទៅរកភាពជាម្ដាយ គឺជាក្តីសុបិនដល់ពិតប្រាកដមិនមានសេចក្តីស្រឡាញ់ណាធំធេងជាងក្តីស្រឡាញ់ចំពោះកូនស្រីខ្ញុំឡើយម៉ាក់ស្រឡាញ់កូនអស់ពីបេះដូងទន្ទឹមនឹងសារដ៏វែងអន្លាយព្រមទាំងមានអត្ថន័យរូបភាពដ៏គួរឲ្យស្រឡាញ់របស់ម្ដាយទាំងពីររូបនេះដែលធ្វើឲ្យហ្វេនៗជាច្រើនបានចូលរួមសរសើរមិនដាច់ពីមាត់ព្រមទាំងមានភាពរីករាយដែលបានឃើញពីក្តីសុខនៅក្នុងក្រុមគ្រួសាររបស់ឈិនីផងដែរ បាទប្រិមត្តបានស្គាល់បាទជាមួយនឹងតារាសម្ដែងស្រីជានីដែលគាត់សម្ដែងជាទូខាឆ្នះនៅក្នុងខ្សែភាពយន្តនិមិត្តមួយបាទពិតជាទទួលបានការគ្រប់គ្រងហើយយើងទៅមើលលក្ខណៈជីវិតបាទឯកជនគ្រួសាររបស់ជានីវិញពិតជាមានភាពបាទអែមល្ហែមនឹងគ្នាខ្លាំងមែនតើបាទជាពិសេសគឺគាត់បាទបង្ហោះរូបភាពជាមួយនឹងកូនស្រីរបស់ជានីផងដែរបាទនៅក្នុងថ្ងៃទិវានៃម្ដាយដែលខ្ល้ายទៅជានៃម្ដាយ មួយរូបផងដែរបាទជានេះបាទពិតជាស្រស់ស្អាតមែនទែនជាមួយនឹងកូនស្រីរបស់តារាសម្ដែងស្រីជានេះបាទជាងរូបភាពនេះគឺគាត់បានបង្ហោះ
chai chun tờ đo phên phên đài công trú chư mùi nâng nền niềm phong đái bà sốc xa mẹn tên chư mùi nâng rục hiệp mùi sử lạc ni bà chư mình con sấy đai nhìn nhâm sốc xa mẹn tên bà chấm sâu anh cho bò mình đà ra bà chân nâng ta ta ra xâm đai anh Marima quê châu xàm sập bà mùi chấm tay cùng mưa xâm rò bà nơi bà tê Philippines kà bì thamay thuê ni ra xâm đai anh sấy chụp mục Marian Rivera ដែលហៅឈ្មោះក្រៅម៉ារីម៉ាបានស្វាគមន៍ខួបកំណើតគម្រប់36ឆ្នាំរបស់នាងកាលពីម្សិលមិញដែលនៅលើបណ្ដាញសង្គមព័ត៌មាននៅក្នុងប្រទេសហ្វីលីពីនតូចធំបានចងក្រងនៅកម្រងរូបភាពរបស់តារាស្មីរូបនេះការនៅកុមារភាពនិងខ្សែភាពយន្តដែលនាងបានសម្ដែងជាស្រ័យនៅលើគេហទំព័រផ្ទាល់ខ្លួននិងលើបណ្ដាញសង្គមមានសាក្រាមរបស់តារាស្រីរូបនេះបានចែកចាយរូបភាពគ្រួសារដែលមើលទៅ ពុទ្ធមានសភាមគលអមជាមួយនឹងខ្ញុំសាលនៅពេលដែលខ្ញុំមានអាយុមួយឆ្នាំទៀតខ្ញុំបានរំលឹកពីរបៀបដែលងាយបំផុតដែលអាចមាននៃបំផុតនៅក្នុងជីវិតខ្ញុំសូមថ្លែងអំណរគុណដែលបានចំណាយពេលនៅថ្ងៃនេះជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំនិងបំណងប្រាថ្នាគូកំណើតតែមួយគត់របស់ខ្ញុំគឺអ្នកទាំងអស់គ្នាមានសមត្ថភាពនិងសុខភាពល្អ បាទចុះបន្តអធិដ្ឋាននិងជួយគ្នាទៅវិញទៅមកសូមអរគុណច្រើនចំពោះការស្វាគមន៍របស់អ្នកនៃថ្ងៃកំណត់របស់នាងខ្ញុំបាទនេះគឺជាសាររបស់អ្នកនាងម៉ារីម៉ាទន្ទឹមនឹងនេះដែរក្រោយពីឃើញបែបនេះម៉ាជុនភីច្រើនបានជុនពូនាងម៉ារីម៉ាកាន់តែមានសម្រស់ស្រស់ស្អាតរីករាយនឹងសង្គមថាអ្នកម៉ាកូនពីរូបនេះនឹងត្រឡប់មកសម្ដែងវិញនាពេលខាងមុខនេះ ទោះបីជាយ៉ាងណាក៏ដោយម៉ារីម៉ានៅដកជាប់ហាជុនគ្រប់រូបជាមួយនឹងទឹកផ្សោសម្ដែងពិសេសនោះរូបសម្រស់របស់នាងនៅតែដាក់ងារជាស្រីដែលមានសម្រស់ស្អាតដាច់គេបំផុតនៅក្នុងប្រទេសហ្វីលីពីនបាទនេះគឺជាកម្រងរូបភាពរបស់នាងម៉ារីម៉ាបាទកាលពីក្មេងបាទអញ្ចឹងសម្រស់បច្ចុប្បន្ននេះគឺ36ឆ្នាំហើយ ដែលធ្វើឲ្យសុភមនារីមួយចំនួនគឺបាទសូមអែបគៀនផងដែរដោយសារតែសម្រាប់របស់នាងម៉ារីម៉ាបាទស្អាតមែនតែនបាទមិនចាញ់ក្មេងៗក្រោមអាយុ20ឆ្នាំនោះទេបាទបាទចឹងពិតជាស្អាតមែនតែនសម្រាប់តារាសម្ដែងបាទនៅក្នុងប្រទេសហ្វីលីពីនដែលទទួលបានងារជាស្រីស្អាតបំផុតបាទដែលអាចថតស្ពតអាជីវកម្មក៏ទទួលបានតម្លៃថ្លៃផងដែរ ចង់ពិតជាសរសើរមែនទែនជាមួយនឹងនាងម៉ារីម៉ាដែលធ្វើទស្សនកិច្ចចរានពិតជាពេញចិត្តនិងគាំទ្រក៏ដូចជាការចូលរួមជូនពរនាងម៉ារីម៉ាគ្រប់គ្រប់គ្នាផងដែរបាទបាទចឹងស្អាតមែនទែនបាទសម្រាប់របស់នាងម៉ារីម៉ាហើយនេះគឺជាគ្រួសារតូចផងដែរបាទដែលទទួលបានកូនអស្រីច្បងនិងកូនប្រុសពៅដែលជាពិតប្តីប្រពន្ធ ទាំង4នាក់ពិតជាទទួលបាននឹងការគ្រប់គ្រងពីសំណាក់មហាជននៅក្នុងថ្ងៃកំណត់របស់នាងម៉ារីវ៉ាដែលវ័យឈានចូល36ឆ្នាំបាទខ្ញុំសូមបញ្ចប់ផងដែរ